ងាដើមដើនាំដំណឹងមកដល់កណ្ដឹងវត្តអារាមរោហៅរោគ្នាភ្ជុំបិណ្ឌចិត្តចូលមកដល់ទឹកចិត្តរីករាយលហែលហាកូនចៅគ្រប់ទិសទីប្រញាប់វិលត្រឡប់រកផ្ទះធ្លាប់តែមមាញឹកនឹងជីវិតការងាររាប់រយជួបមុខតែបញ្ហាញើសហូរស្រក់ដកដងហើមធំតែថ្ងៃនេះបានឈប់សម្រាកចិត្តដែលធ្លាប់តែសង្វេបានប្រែជាស្រស់ស្រាយពេលនឹកឃើញថាចិត្តដល់ថ្ងៃជួបជុំផ្លូវដែលធ្លាប់តែវែងថ្ងៃនេះប្រែជាខ្លីនឹកឃើញមុខម្ដាយឪពុកដែលរងចាំកូននៅឯផ្ទះអំណោយតូចតាចកាយវិការប្រកបដោយសទ្ធានឹងយកទៅដាក់លើថាសឧទ្ទិសជូនដល់ដូនតាដឹងទេថាជីវិតដែលរត់ប្រដេញគ្រប់រដូវកាលគឺចង់តែត្រឡប់មកវិញមករកភាពកក់ក្ដៅមួយនេះមកស្ដាប់សំឡេងព្រះសង្ឃសូត្រធម៌រំលឹកអតីតឲ្យដឹងថាខ្លួនឯងនៅមានអ្នកចាំថែរក្សាជុំបិណ្ឌមកដល់នឹកដល់គុណមាតាបិតាដែលបានចិញ្ចឹមបីបាច់ថែធួនកាយាកូនសំអត់ទិសកលឲ្យអ្នកបានទៅសោយសុខក្នុងឋានបរមសុខកុំបីមានទុក្ខកង្វល់បន្លឺទៀនធូបចែងចាំងនាំផ្លូវវិញ្ញាណដូនតាជួបជុំគ្រួសារអ៊ីនថ្ងៃបុណ្យដ៏ពិសិដ្ឋនីឃើញមុខកូនតូចរត់លេងក្បែរជើងប្រពន្ធឃើញស្នាមញញឹមរៀបសារដែលពោពេញដោយក្តីសាបសូន្យអរគុណដែលនៅក្បែរគ្រប់គ្រងផ្ទះសម្បែងឲ្យមានសន្តាប់ធ្នាប់ទោះជីវិតយើងមិនមែនជាអ្នកមានស្ដក់ដំតែភាពកក់ក្ដៅនេះវាមានតម្លៃលើសអ្វីទាំងអស់កែវស្រាដាក់មួយចំហៀងអង្គុយជុំមិត្តភក្តិចិត្តស្និទ្ធស្អាតក្អាយជំអាយជាតិរឿងរ៉ាវមិនចេះរីស្ងួតពីការស៊ូក្នុងជីវិតពីការងារដែលយើងហត់យកវាមកនិយាយកំសាន្តឲ្យធូរស្បើយក្នុងចិត្តតែជីវិតនឹងមានណាបើគ្មានមិត្តភក្តិរួមទុកអង្គុយញ៉ាំសាច់ក្លឹមជួយចែកលេងមិនចេះងុយភ្ជុំបិណ្ឌឆ្នាំនេះពិតជាមានន័យខ្លាំងណាស់ព្រោះយើងមានគ្នាមានគ្រួសារនិងមិត្តល្អពិតប្រាអត់អោភ្ជុំបិណ្ឌអើយសូមឲ្យកុសលផលបុណ្យទាំងឡាយតាមថែរក្សាគ្រប់ពេលវេលាមិនឲ្យមានការព្រាត់ប្រាំងសូមឲ្យជីវិតបន្តទៅមុខមានតែពន្លឺនៃក្តីសុខគ្រួសារជួបជីវិតថ្ងៃមុខទៅមុខមានតែសំណាងនិងសុភមង្គល